កន្ទួតព្រៃបុកត្រាំជាមួយនឹងស្រាសលេខ1កន្ទួតព្រៃត្រាំស្រាសទឹកឃ្មុំកន្ទួតព្រៃផ្លែសម៉ត្រាំជាមួយនឹងស្រាសទាំងអស់នេះសុទ្ធតែជារូបមន្តឱសថសម្រាប់សុខភាពចាសម្រាប់បងប្អូនដែលគាត់មានបញ្ហាឈឺសន្លាក់ចាឡើងអាស៊ីតពិបាកដើរពិបាកគេងចាបញ្ហាគេងអត់លក់បញ្ហាតម្រងនោមចាបញ្ហាលើសជាតិខ្លាញ់មិនល្អច្រើនក្នុងរាងកាយជាតិពុលច្រើនចាជាពិសេសសម្រាប់បងប្អូនដែលគាត់មានបញ្ហាលើស្ករក៏គាត់អាចញ៉ាំប្រភេទបែបនេះបានដែរចឹងសម្រាប់តម្រូវការបងប្អូនមិនថាយកប្រភេទចាមានផ្លែកន្ទួតព្រៃមានផ្លែសម៉ក៏អាចដាក់ការកំងបែនចាបងប្អូនចង់បែនប្រភេទចាកន្ទួតព្រៃត្រាំជាមួយនឹងស្រាទឹកឃ្មុំក៏អាចដាក់ការកំងបានអញ្ចឹងសម្រាប់ចានៅពេលនេះគឺខ្ញុំមានហើយចាជាពិសេសបងប្អូនចាប្រភេទកន្ទួតព្រៃត្រាំស្រាទឹកឃ្មុំណាចាបងប្អូនអើយចាគឺចេញពណ៌មើលមកគឺស្អាតមែនតើនេះឡើងក្រហមដែលខ្ញុំត្រាំបានរយៈពេលចូល3ខែជាងហើយមានតែ5គីឡូតែប៉ុណ្ណោះចំណុះ5លីត្រអញ្ចឹងសម្រាប់បងប្អូនដែលចង់បានអាចដាក់ការកំងមុនបានមុនហើយប្រភេទចាកន្ទួតព្រៃត្រាំជាមួយនឹងស្រាសសុទ្ធបងប្អូនចាដែលយើងធ្វើការបុកកន្ទួតព្រៃឲ្យបែកណាចានេះចាគឺគីឡូ5លីត្រដូចគ្នាចាខ្ញុំមានចំនួន4គីឡូមានគីឡូ5លីត្រ2គីឡូនិងគីឡូ10លីត្រ2គីឡូដែលយើងធ្វើការត្រាំរយៈពេលចូល2ខែជាងចឹងបងប្អូនចាយកទៅដល់គឺញ៉ាំមកឆ្ងាញ់តែម្ដងហើយសូមបញ្ជាក់ជូនផងដែរថាប្រភេទរូបមន្តមួយនេះចាបងប្អូនយកទៅចង់បន្ថែមទឹកឃ្មុំក៏បានអត់បន្ថែមក៏បានអាស្រ័យលើបងប្អូនហើយងាកមកខាងនេះវិញគឺជាប្រភេទកន្ទួតព្រៃត្រាំជាមួយនឹងចាស្រាសហើយនឹងផ្លែសម៉មាន2មុខបញ្ចូលគ្នាអញ្ចឹងចាមួយគឺយើងទៅនឹងធ្វើការត្រាំនៅថ្ងៃនេះផ្ទាល់មួយទៀតយើងធ្វើការត្រាំរយៈពេល1ខែជាងបងប្អូនឃើញទេចាគឺវាចេញពណ៌មកគឺល្អខ្លាំងមែនតើជាពិសេសគឺវាកាច់ស្រាបានល្អចឹងសម្រាប់បងប្អូនដែលគាត់ដឹងអំពីអត្ថប្រយោជន៍ណាចាគឺគាត់អត់រារែកក្នុងការចាតែងយកទៅប្រើប្រាស់ទេក៏ប៉ុន្តែសម្រាប់បងប្អូនដែលគាត់អត់បានដឹងអត្ថប្រយោជន៍អត់បានដឹងអំពីការទទួលទានបែបណាអាចសាកសួរបន្ថែមបានចាបងប្អូនទាំងអស់គ្នាចឹងបងប្អូនត្រូវការមួយណាអាចដាក់ការកំងបានហើយសម្រាប់តម្លៃគឺខ្ញុំលំអិតក្នុងឆាតផ្ទាល់តែម្ដងណាអរគុណច្រើន